ដំណើរការនៃការចាក់វ៉ាក់សាំងបង្ការកូវីដ-19នៅក្នុងអំឡុងពេលនៃការអនុវត្តការបិទគប់នេះក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាក់ម៉ៅខេត្តកណ្ដាលយើងនៅតែបន្តចាក់វ៉ាក់សាំងកូវីដ-19ទៅដល់អ្នកដែលបានចាក់ដូសទី1ហើយដែលត្រូវទទួលនៅដូសទី2នៅក្នុងអំឡុងពេលនេះដំណើរការគឺប្រព្រឹត្តទៅដោយរលូនហើយក្នុងនោះគឺយើងជំរុញនៅក្នុងការចាក់នេះសូមជម្រាបជូនដែរថាបច្ចុប្បន្នយើងអនុវត្តនៅយុទ្ធនាការនៅទូទាំ